បាទនិយាយពីរឿងសំចៃវិញណា Never Cry ក៏ជា player ម្នាក់ដែលប្រកាន់សំចៃជាងគេម្នាក់ដែរក៏ប៉ុន្តែខ្ញុំសង្កេតឃើញថាខ្លួនឯងមួយរយៈក្រោយនេះរៀងប្លែកណាឲ្យតែមាន event ចេញមកថ្មីថ្មីអីហ្នឹងគឺដឹងតែចង់ចាប់យកភ្លាមភ្លាមហើយព្រោះដងសិតតែចាំដល់ free ticket លើកទី2អីមិនដាក់ពេជ្រចាប់យក skin ណាក៏ប៉ុន្តែឥឡូវនេះគ្រាន់តែ skin ចេញមកថ្ងៃដំបូងភ្លាមគឺចង់បើកយក skin ហ្នឹងហ្មងណាតែចេះហេកអីវានៅមានអាកូនចិត្តថាស្ដាយពេកក៏ទប់ទប់បានទៅប៉ុន្តែទប់យ៉ាងណាក៏ទប់អត់ជាប់ដែរគ្រាន់តែគេធ្វើការ free ticket event ណាតូនលើកទី1ភ្លាមខ្ញុំនេះមានចកោតដាក់ពេជ្រភ្លាមភ្លាមហើយចាប់យក skin ហ្នឹងភ្លាមភ្លាមហ្មងណាគឺលេងដូចមុនទៀតហើយមុនគាត់ថាចេះចេះថាបើយើងចាប់ភ្លាមភ្លាមអញ្ចឹងវារៀងអស់ពេជ្រច្រើនហើយវាខាតអញ្ចឹងណាបើយើងចាំដល់គេ free ticket លើកទី2យើងចាប់ទៅរៀងចំណេញពេជ្រអញ្ចឹងទៅហើយចាប់ថ្ងៃម្ដងទៅវាចំណេញអញ្ចឹងណាតែឥឡូវនេះអត់ដូចមុនទៀតទេខ្ញុំមិនដឹងថាមូលហេតុអីណាអត់ដឹងតែគេអាងអីទេអ្នកគ្នាសបោពេជ្រសបោយ៉ាងហ្នឹងអញ្ចឹងទៅហើយនិយាយចុះនិយាយឡើងហ្នឹងគឺថ្ងៃហ្នឹងខ្ញុំមកធ្វើវីដេអូអ្នកគ្នាមើលពីវីដេអូដែលខ្ញុំចាប់យក skin ណាទៅណាហើយបើសិនជាគ្នាយើងណាដែលអត់ទាន់យល់ថា skin ណាទៅនឹងធ្វើម៉េចបានទេគឺ event មួយហ្នឹងដូចតែ event ធំធំរាល់ដងទេដើម្បីបាន skin ណាទៅមួយគឺអ្នកទាំងគ្នាត្រូវការបវលកន្លែង event មួយហ្នឹងដើម្បីសំ point យកទៅដូរយក skin ហើយក្នុងមួយ skin គឺតម្លៃតែ1200 point ដូចកាលមុនចឹងឯងដោយការចាប់សារនេះអ្នកគ្នាគឺរឿងហេងជាងកាលមុនសារនេះហេងហ្នឹងមិនមែនហេងបើកទៅបាន skin បានអីអ្នកគ្នាបើកទៅវាចូល recall ចូលជា elimination effect អីអ្នកគ្នាតែបើថាបើក10ដងបាន skin មួយគេណាគឺមិនតែមានប្រវត្តិសាស្ត្រទេខ្ញុំស្អត់មកនិយាយមែនតាំងពីលេងអា game ហ្នឹងមកមិនតែមានប្រវត្តិសាស្ត្រណាថាបើក10ដងបាន skin ទេមានម្ដងដែរពេលហ្នឹងបើក event នេះវិញណាបើកទៅបាន skin ភាសាដែលទិញហើយនៅតែតែទៀតអញ្ចឹងវា convert ទៅជា point ដែរណាពេលហ្នឹងគឺថាឈឺចាប់ខ្លាំងមែនទែនហ្មងទៅតាមពិតទៅអ្នកគ្នានៅក្នុងវីដេអូនេះគឺខ្ញុំថាអត់ចង់ចាប់យក skin ភ្លាមភ្លាមទេសារពេជ្រខ្ញុំដំបូងគឺមានតែ2000ពេជ្រជាងទេអញ្ចឹងបើយើងចាប់បូកទ្រុំទាំង free ticket លើកទី1ហ្នឹងក៏វាគ្រប់ទេណាក៏ប៉ុន្តែខ្ញុំមានចង្រៃអីនេះដៃនេះនៅមិនចេះស្ងៀមសោះចាប់សក់សក់ហ្នឹងគ្រាន់តែដាក់ពេជ្របន្ថែមដើម្បីយកប្រគ្រប់យក skin មួយហ្មងណាហើយខ្ញុំអត់យល់ខ្លួនឯងនេះទៅគិតអីណោះអាចាប់ skin មុន free ticket លើកទី2មួយជុំណាងុំរហូតទៅទិញអា skin ដែលខ្លួនឯងតែលេងទៀតតែគ្នានឹងថាវីដេអូនេះខ្ញុំរហូតទៅទិញ skin អីណាគ្នាគឺខ្ញុំយក point អត់នឹងដូរយក skin Lukas ទាំងដែលខ្លួនឯងនេះជាដៃ make ដៃ support ណាអា skin Kalea ដែល role support នេះមិនទៅយកទេយក skin Lukas ហើយខ្ញុំធ្លាប់ចេញវីដេអូរិះគន់អា skin Lukas ម្ដងថាកញ្ជ្រោងកន្ទុយ9ហ្នឹងវាឆ្កឹងឈឹងអត់សូវស្អាតប៉ុន្តែនៅតែចាប់យក skin Lukas ទៀតខ្ញុំមិនថាមូលហេតុអីទេប៉ុន្តែនៅហើយអ្នកគ្នាដោយសារតែក្នុង event នេះគឺខ្ញុំមិនមែនយកតែមួយ skin ទេណាបើសិនជាខ្ញុំមានពេជ្រច្រើនកម្ររបស់ខ្ញុំគឺយកទាំង4 skin ហ្នឹងហ្មងណាប៉ុន្តែបើអត់មានពេជ្រទេគឺយកទាំង2 skin សិនទេគឺ skin Lukas ជាមួយនឹង skin Kalea ហ្នឹងឯងអញ្ចឹងខ្ញុំគិតថាបើខ្ញុំគុំទៅយក skin Kalea តែអញ្ចឹងយើងយក skin Naruto Lukas សិនទៅចាំ free ticket លើកទី2យើងយក skin Kalea មួយទៀតហើយក្នុង event Naruto ហ្នឹងខ្ញុំមិនចាប់យកតែ skin Naruto ទៅមុខអ្នកគ្នាគឺខ្ញុំមានកម្រងចាប់យ៉ាកន្លែង event នេះមួយទៀតអ្នកគ្នាអា event skin turret ហើយនឹងអា loading effect អ្នកគ្នាកម្រងរបស់ខ្ញុំគឺបើសិនខ្ញុំមានពេជ្រច្រើនគឺខ្ញុំចង់យកអា skin ពណ៌នឹងផងហើយនឹង loading effect នឹងផងដល់ event មួយហ្នឹងគឺវាស្តៀងនឹង event មុនទេគឺគេតម្រូវឲ្យយើងនឹងធ្វើការបវលដើម្បីសន្សំ point ដូរយករបស់ទាំងអស់ហ្នឹងណាដោយ skin turret ហ្នឹងគឺមានតម្លៃ1200 point ហើយអា loading effect ហ្នឹងគឺតម្លៃត្រឹមតែ800 point ទេ loading effect ហ្នឹងគឺមាន2មានរបស់ Naruto មួយ Sasuke មួយចឹងទៅហើយនៅក្នុងហ្នឹងបើសិនអ្នកគ្នាចង់ដូរជាអា loading effect ហ្នឹងឬមកក៏ skin ពណ៌ហ្នឹងទេអ្នកគ្នាអាចដូរយកជា item ផ្សេងផ្សេងបានវាមានច្រើនទៀតក្នុងហ្នឹងចឹងទៅOK អញ្ចឹងបើជ្រុលមកនិយាយពី event របស់ Naruto អញ្ចឹងហើយខ្ញុំចង់មកប្រាប់ពីគ្នាយើងណាដែលអត់តនឹងពីរបៀបយក skin Gaara free នេះបន្តិចអញ្ចឹងបើសិនអ្នកគ្នាចង់បាន skin Gaara free ហ្នឹងគឺអ្នកគ្នាត្រូវការដោះថាសកន្លែងនេះរាល់ថ្ងៃណានេះដោយថាសគេស្រួលៗទេគឺគេតម្រូវយើងលេងវគ្គ rank វគ្គ classic វគ្គ pro អញ្ចឹងទៅលេងដើម្បីយក point ហ្នឹងប្រកបយក skin Gaara នេះនេះ skin Gaara នេះហើយ event ដែលអាច quest ដើម្បីយក point ប្រកបយក skin Gaara ហ្នឹងគឺមានដល់ទៅ3 event ណាដោយទី1ហ្នឹងគឺជា event ដែលខ្ញុំនិយាយមិញហ្នឹងហើយទី2នេះគឺជា event អាកន្លែង Madara នេះអ្នកគ្នា event មួយហ្នឹងគឺគ្រាន់តែគ្នាយើងធ្វើការរើ clan រើអីហើយយើង complete task តាមដែលគេត្រូវការហ្នឹងមកហើយកន្លែង Madara ហ្នឹងគឺគេកំណត់ថ្ងៃយើងក្នុងមួយអាទិត្យគឺដូចជា quest បានតែ3ថ្ងៃណាគឺថ្ងៃសុក្រថ្ងៃសៅរ៍ហើយនិងថ្ងៃអាទិត្យចឹងទៅហើយកន្លែងនេះគឺជា event ដែលគេតម្រូវយើងលេង game ដោយវីដេអូមុនគឺខ្ញុំបាននិយាយប្រាប់អ្នកនរគ្នាហើយគឺគេបែងចែកជា3 game ផ្សេងគ្នាដោយ game ទី1នេះគឺមានឈ្មោះថា Kenjutsu Kenjutsu ហ្នឹងគឺជា game មួយដែលគេចង់ឲ្យយើងស្វែងរកកន្លែងដែលខុសគ្នារវាងរូបភាពពីរណាអញ្ចឹងនៅក្នុង game ហ្នឹងគឺគេបានធ្វើការដាក់រូបភាពពីរឲ្យយើងដើររកកន្លែងណាដែលវាខុសគ្នានៅពេលណាដែលគ្នាយើងរកកន្លែងដែលខុសគ្នាឃើញគឺយើងគ្រាន់តែចុចទៅលើកន្លែងដែលខុសគ្នាហ្នឹងទៅគឺវាបានបន្ទុកអីហើយគ្នាយើងកុំភ័យថា game ហ្នឹងពិបាកលេងខ្ញុំមិនថារូបភាពខុសគ្នាកន្លែងណាព្រោះដោយសារតែនីតិវាលឿនពេកអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញនៅកន្លែងដែលអ្នកគ្នាត្រូវចុចយកហ្មងណាអ្នកគ្នាអាច scope មើលបាននេះខ្ញុំដាក់លើអេក្រង់នេះអ្នកគ្នាអ្នកគ្នា scope មើលទៅគឺអ្នកគ្នាអាចចូលទៅលេខបានយ៉ាងងាយស្រួលហើយវាចំណេញពេលវេលាហើយវាអត់ពិបាកក្នុងការរកអញ្ចឹងណាអ្នកគ្នាអាច scope យកទៅមើលតាមបានតោះឥឡូវយើងចូលមកដល់ game ទី2វិញដល់ game ទី2នៅក្នុង game មួយហ្នឹងគឺមានឈ្មោះថា Ninjutsu សម្រាប់ game Ninjutsu នេះគឺគេតម្រូវឲ្យយើងនឹងធ្វើការចុចអាក្បាច់ដៃនេះតាមលំដាប់លំដោយណាអញ្ចឹងពេលដែលយើងចូលលេងទៅគឺគេបានបង្ហាញក្បាច់ដៃហ្នឹងនៅខាងឆ្វេងដៃយើងហ្នឹងហើយគឺយើងអាចមើលតាមគេបាននៅពេលណាដែលគេបង្ហាញក្បាច់មួយណាគឺយើងចុច select ក្បាច់មួយហ្នឹងទៅអ្នកគ្នាចុចតាមលំដាប់លំដោយគេអញ្ចឹងទៅណានៅពេលណាដែលយើងចុចគ្រប់អស់គឺអ្នកគ្នានឹងទទួលបាន point ដើម្បីយក skin Gaara free ហ្នឹងហើយគឺស្រួលស្រួលងាយងាយទេអ្នកគ្នាហើយ game ទី3នេះគឺមានឈ្មោះថា Taijutsu Taijutsu ហ្នឹងគឺគេតម្រូវយើងធ្វើការគ្រប់គ្រងចាក់ត្រ item ណាហើយ item ដែលយើងត្រូវគប់ហ្នឹងគឺមានតែពីរទេគឺ item ដែលមានរូបឈើនេះជាមួយនឹង item ដែលមានរូបកាក់ពណ៌ silver silver នេះក្រៅពីហ្នឹងគេនេះកុំគប់ឲ្យសោះនៅពេលដែលយើងគប់ទៅគឺវាខាតអ្នកគ្នាខាតយ៉ាងម៉េចគឺវានឹងធ្វើការដកនីតិយើងឲ្យនីតិយើងតិចជាងមុនណាអញ្ចឹងគឺយើងគប់តែពីរដែលខ្ញុំនិយាយនឹងបានហើយគឺរូបឈើជាមួយនឹងរូបអាកង់វងវងមូពណ៌ប្រាក់ហ្នឹងអាហ្នឹងគឺខ្ញុំមិនដឹងថាអីគេទេគឺអ្នកនេះគប់តាមខ្ញុំមកគឺត្រូវហើយ OK អ្នកគ្នាអញ្ចឹងហ្គេមរបស់យើងហ្នឹងគឺមានតែប៉ុណ្្នឹងហើយមួយទៀតអ្នកគ្នាឥឡូវនេះគឺ គឺ Mobile Legends គេបានបញ្ចេញវគ្គថ្មីដែលមានឈ្មោះថា Mayhem ណាហើយវគ្គហ្នឹងគឺអ្នកគ្នាអាចចូលទៅ test skin ណាទៅបានទាំង5 skin ហ្នឹងហ្មងណាសម្រាប់គ្នាយើងណាដែលអត់សូវមានពេជ្រចាប់យក skin ណាទៅនឹងលេងទេគឺអ្នកគ្នាអាចចូលទៅលេងវគ្គ Mayhem ហ្នឹងបានគឺគេ free ឲ្យយើងលេងទាំង5 skin ហ្នឹងហ្មងថា skin Luka, Kalea, Suyou, Hayabusa ក៏ដូចជា Vale, Gara ហ្នឹងទេគឺអ្នកគ្នាអាចតេស្តបានទាំងអស់ហ្មងនិយាយទៅហើយជាពិសេសក្នុងវគ្គហ្នឹងគឺ skill របស់ hero មួយៗគឺវាប្លែកប្លែកខ្លាំងមែនតើណាហើយប្លែកយ៉ាងម៉េចគឺអ្នកគ្នាអាចចូលទៅលេងដល់ខ្លួនឯងបានគឺសិនជាឲ្យខ្ញុំរៀបរាប់ហ្នឹងគឺរៀបរាប់អត់អស់ទេអញ្ចឹងក្នុងវីដេអូយើងហ្នឹងក៏មានតែប៉ុណ្្នឹងដែរអ្នកគ្នានៅចុងវីដេអូនេះខ្ញុំនឹងធ្វើការដាក់ gameplay អ្នកគ្នាមើលបន្តិចណាសិនអ្នកគ្នាតនេអ្នកគ្នាអាចមើលអង្គុយមើលលេងអញ្ចឹងទៅដោយសារខ្ញុំធ្វើ VR យកដែរមិនគេដែរអញ្ចឹងណាអញ្ចឹងអ្នកគ្នាអាចជួយមើលខ្ញុំដល់ចប់បានហើយវីដេអូយើងហ្នឹងក៏មានតែប៉ុណ្្នឹងដែរអរគុណអ្នកទាំងគ្នាដែលបានទស្សនាវីដេអូមួយនេះពីដើមរហូតដល់ចប់។